ចាជម្រាបសួរប្រិមិត្តក៏ជាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលចូលមកទស្សនាវីដេអូមួយនេះចាថ្ងៃនេះខ្ញុំបានរៀបចំនៅវីដេអូថ្មីមួយទៀតដែលបង្ហាញពីអំណានរឿងប្រតិថ្មីរបស់ផែនចាស់ដែលមេរៀននេះដែរគឺនឹងខ្ញុំបានដកស្រង់ចេញពីសិភើសិស្សចាសិភើសិស្សសិភើអក្សរសាស្ត្រខ្មែរថ្នាក់ទី12ចាអញ្ចឹងបងប្អូនបងរៀនទី12បងដឹងហើយថាមេរៀននឹងគឺជាអត្ថបទដកស្រង់មួយដែលក្រសួងអប់រំបានបញ្ចូលក្នុងកម្មវិធីសិក្សាហើយមេរៀននេះទីដែរស្ថិតនៅក្នុងទំព័រទីចាទំព័រទី100ដល់ទំព័រទី109ចាដែលបងប្អូនត្រូវសិក្សានោះដូច្នេះហើយមុននឹងចាប់ផ្ដើមមេរៀនខ្ញុំចង់ឲ្យបងប្អូនគិតលេខទៅគិតឡើងវិញសិនថាតើរឿងប្រតិថ្មីរះលើផែនដីចាស់ទាំងអស់ដែលមាន19វគ្គខ្ញុំសារវគ្គនីមួយនីមួយបានបង្ហាញពីអីដែរអញ្ចឹងទី1គឺបង្ហាញពីតកោកសិករកំសត់គឺតកោរបស់គ្រួសាររបស់សំហ្នឹងចាដែលពុកស្រាប់ដោយសារតែគេចោលជាខ្មែរអសរៈឬឯម្ដាយស្រាប់ដោយសារតែការជំងឺអសន្នរោគស្រាប់ហើយទី2គឺជីវិតកម្មករនៅទីក្រុងអញ្ចឹងបន្ទាប់ពីក្រុមគ្រួសារស្រាប់ទៅហើយណាមួយស្រុកទេមិនសូវល្អផងនៅខេត្តបាត់ដំបងនោះសំក៏ត្រឡប់មករស់នៅទីក្រុងភ្នំពេញមករស់នៅភ្នំពេញរស់នៅជាមួយនឹងដំបងរស់នៅជាមួយនឹងពិកុសៅដែលព្រះអង្គគង់នៅវត្តមហាមន្ត្រីហើយព្រះអង្គជួយជំរែងលោកកាងនេះធ្វើឲ្យសំទៅប៉ុន្តែក្រោយមកសពបានប្រពន្ធមួយឈ្មោះនាងសោយក៏ចាក់ចេញពីវត្តទៅជួលផ្ទះខ្ទមគេនៅចាដល់ពេលជួលខ្ទមគេនៅរស់នៅថេស៊ីក្លូរោគប្រឹកខ្វះរងាយរងាយខ្វះប្រឹករស់នៅរហូតរោមិនបានត្រូវម្ចាស់ស៊ីក្លូយកទៅវិញហើយទៅត្រូវបានម្ចាស់ផ្ទះកសានហ្នឹងបណ្ដឹងចេញពីនឹងទៀតអញ្ចឹងសំចូលដល់វគ្គទី3គឺសំអត់មានការងារធ្វើទេចង់សំជាយមកកាងធ្វើរស់ហើយរស់ទៀតហើយទុបីសៅដែលនៅចិត្តនឹងគេមកបបួសំឲ្យទ្រូឆាក់ផ្លង់ក្រាយប៉ុន្តែសំមកទៅឯងសំថាសំបកតមុខរបស់សុចរិតទេទុចរិតអបកតទេអញ្ចឹងអត់មានកាងធ្វើទៀតហើយអញ្ចឹងក៏នៅពេលដែលគេបដិញ្ញចេញពីផ្ទះខ្ទមតាសានទៅក៏សំក៏ទ្រូនៅវត្តក្បែរវត្តទូប្រសរៃក្នុងសម្ញាព្រះវិហារហើយក្រោយមកទៀតនឹងសោយនឹងត្រូវបានគេចង់បានឲ្យទៅបំរើធ្វើការផ្ទះតកៃហុកអញ្ចឹងសំដំបងសំអាចទៅប៉ុន្តែរសាតតលហើយចឹងអាចនឹងសោយទៅចុះហើយខ្លួនថានឹងត្រឡប់មកបាត់ដំបងដើម្បីលក់កែអកខ្លះដើម្បីបានយកលុយរស់ស៊ីហ្នឹងអញ្ចឹងនាងសោយទៅនៅក្រោមផ្ទះដំបងផ្ទះតកែហុកហ្នឹងត្រូវបានតកែហុករំលោភចារំលោភនាងរំលោភនាងក៏ចេញមកផ្ទះប្រកឡើងក៏ចេញមកដល់សំមកវិញរកប្រពន្ធឃើញដល់រកប្រពន្ធក៏ជួបហើយក៏ដឹងរឿងក៏ចង់ទៅសងសឹកសម្រាប់តកែហុកហ្នឹងតែសំសក់មិនសម្រាប់ត្រូវបានតកែហុកនឹងចាញ់កតកែហុកនឹងត្រូវបានតកែហុកនឹងវាយដំធ្វើបាបហើយកូនចៅតកែហុកវាយដំធ្វើបាបហើយមិនត្រឹមតែប៉ុណ្ណោះត្រូវបានចុះគុក3ខែទៀតចាដល់ចុះក្នុងគុកវគ្គទី6មហាទុកក្នុងគុកធំដល់ចុះក្នុងគុកគឺលំបាកទៀតដែលមានហ៊ីហួរបងធំគុកនឹងវាយដំធ្វើបាបទៀតចាចុះ3ខែហើយក៏ចេញមកវិញចេញមកវិញក៏នឹងសោយក៏ទយោហើយហើយក៏សំក៏សប្បាយចិត្តរីករាយហ៎ហើយដល់ពេលជិះបង្កងបន្តមកប្រមាណផងគ្រោះថ្នាក់ចរាចរណ៍ទៀតឡានគេបើកប៉ះសំហើយក៏គេរត់បាត់ទៅហើយសំក៏ត្រូវចូលពេទ្យប្រកេតុមេឌីដើម្បីព្យាបាលទៅតាមមកទៀតគឺដល់សំនៅពេលដែលជិះពីពេទ្យហើយហើយសំក៏រកការងារធ្វើសំក៏បានរត់ធ្វើការនៅវគ្គទី8ទីតុនបាទេនោះធ្វើការនៅរោងចក្រសាប៊ូ1ដំបូងធ្វើការល្អគេគ្រប់ស្រឡាញ់ហើយជីវភាពសំគ្រៀងល្អជាងមុនដែរប៉ុន្តែក្រោយមកនៅពេលដែលដូរតកែទៅជីវិតសំលំបាកដោយសារតែតកែក្រោយហ្នឹងគឺគាត់ឲ្យសំហ្នឹងដូរកូលីឲ្យប្រើកូលីចិននឹងយួនវិញគាត់ថាកូលីខ្មែរហ្នឹងធ្វើការមិនសូវជាល្អឲ្យមិនចំណាប់ទេឲ្យប្រើកូលីចិននឹងយួនវិញម្ដងរហ័សជាងអញ្ចឹងសំអត់ព្រមអញ្ចឹងសំត្រូវបានឈប់ប្រកាងងារហើយដល់រួចទៅនៅពេលនោះសំក៏មានសមាគមមួយអ្នកក្រីក្រហើយកម្មករទាំងអស់ស្រឡាញ់អណិតសំណាពេលនោះអ្នកនយោបាយ9អ្នកនយោបាយលោកយាយហ្នឹងមកបោកប្រាស់បច្ចុប្បន្នសំអសំនឹងជួយគៀងកោស្លឹកឆ្នោតឲ្យហើយទៅថាសន្យាថានឹងជួយពួកកម្មករនឹងឲ្យមានជីវភាពផ្សាយមានការងារធ្វើឲ្យមានអីយ៉ាងទៅអញ្ចឹងសំជួយឲ្យលោកយាយក៏ជាប់ឆ្នោតដល់រួចទៅប៉ុន្តែលោកយាយមិនបានធ្វើតាមអ្វីដែលលោកបានមើលសន្យាឯងដល់ទី10អ្នកលេងស្រុកក្រុងនៅពេលដែលសំនឹងទៅថាស៊ីក្លូអត់ផងផងត្រូវបានពួកអ្នកលេងនឹងវាយដំធ្វើបាបទៀតបែកមុខបែកមាត់ទៀតហើយនិយាយពីនាងសោយនាងសោយដែលជាប្រពន្ធរបស់សំនោះគឺនាងមានទម្ងន់គ្រប់ខែហើយដែលជាដំណាក់ឈាមរបស់សំហ្នឹងអញ្ចឹងនាងត្រូវការសម្រាប់ប៉ុន្តែនាងអត់មានលុយទេអញ្ចឹងសំត្រឡប់មកវិញនៅពេលនោះនាងសោយប្រាប់ថានាងឈឺពោះហើយអញ្ចឹងសំបានទៅរកលោកគ្រូពេទ្យនរិយាជួយប៉ុន្តែលោកគ្រូពេទ្យនរិយាក៏ថាគាត់រៀនអស់ច្រើនហើយអញ្ចឹងគាត់អាចជួយបានទេ
ចឹងតមានលុយបងគាត់ជួយអញ្ចឹងសំអស់សង្ឃឹមហើយពេលនោះបានជីប៉ៅនឹងគាត់ថាឥឡូវគាត់ជួយសម្រាលប៉ុន្តែរសារកូននឹងកើតអត់បានទៅតឹងពោះអញ្ចឹងទៅក៏សម្រេចចិត្តថាទៅឲ្យជីប៉ះមកជួយអញ្ចឹងដល់ពេលជីប៉ៅជីប៉ះនឹងត្រមមកដល់គឺព្រៀងសោយនឹងបានស្លាប់បាត់ហើយអញ្ចឹងក៏គេរៀបចំធ្វើពិធីបូជាសពនឹងសោយហ្នឹងទៅដល់ពុនស្លាប់វគ្គទី12ការរំលឹកគុណនៃអ្នកនយោបាយអញ្ចឹងនៅពេលដែលនឹងសោយស្លាប់ទៅពេលនោះសំទាល់ទៀតហើយហើយណាមួយបើតពឹងនីមីនឹងនីមុំក៏ពិបាកព្រោះនីមីនឹងនីមុំនឹងជាភាពគ្រួសារគេក៏លំបាកដែរអញ្ចឹងទៅក៏សំនឹងក៏តពឹងលោកយាយម្ដងទៀតប៉ុន្តែលោកយាយធ្វើមិនស្គាល់សំហើយថែមទៀតផ្ទះទៀតអញ្ចឹងសំអស់សង្ឃឹមមែនតើណាដល់វគ្គទី13ចប់ឃុំប្រណាថាដើរទៅគេចោទថាជាមនុស្សមិនល្អនោះត្រូវបានប៉ូលីសចាប់យកទៅឃុំ2ថ្ងៃទៀតអញ្ចឹងចប់គុកទៀតចេញពីគុកមកហេវណាឃើញគេហូបអីឃ្លានពេលនោះចង់ហូបដែរតែមិនមានលុយសុំគេក៏មិនបានទៀតអញ្ចឹងសំក៏សម្រេចឆក់ក្បោមលោកស្រីម្នាក់លោកជំទាវម្នាក់ដែលមកទៅនោះមាននោះឆក់ក្បោមគេឲ្យហើយក៏យកលុយទៅហូបអីមួយឆ្អែតហូបហើយក៏ត្រឡប់មកវិញឃើញទោះសម្បត្តិគេច្រើនពេកក៏យករឿងនោះទៅប្រាប់នីមីនិងនីមុំមិនដឹងហើយទៅក៏នីមីនិងមុំប្រាប់ថាអូសំម្ចាស់គេក្រៅកាហានណាសំមើលយកសំគេវិញទៅអញ្ចឹងក៏យកទៅសំគេវិញវគ្គទី15ចោគុកព្រោះស្មោះត្រង់យកទៅសំគេវិញត្រូវបានគេវិដំធ្វើបាបហើយគេញាត់ចូលគុកទៀតគេហៅប្លេសវិដំចូលគុកទៀតអញ្ចឹងជាប់គុក3ដងសំណាដល់ចេញលើគុកសានេះអដល់ចេញពីគុកសានេះចូលដល់វគ្គទី16គឺទីពឹងថ្មីគឺសំបានលោករស់សំត្រូវបានឡាលោករស់មន្ត្រីក្មេងបើកប៉ះតែមិនដឹងថាពេលនោះសំអាចសំនឹងវល់មុខខ្លួនឯងផងព្រោះហេវទំជិះគុកផងហើយលោករស់មន្ត្រីក្មេងឲ្យលើទៅសំប៉ុន្តែសំអត់ព្រមយកទេសំសុំការងារពីលោករស់មន្ត្រីក្មេងធ្វើវិញអញ្ចឹងក៏រស់នៅជាមួយរស់មន្ត្រីក្មេងទៅដល់សុកសានត្រាងហើយសំថាំងបសិនមនុស្សនេះទៀតក៏មិនកើតដែរពីព្រោះសំតកោជាអ្នកកសិករហើយឪពុកម្ដាយជាដូនតាក៏ជាកសិករដែរអញ្ចឹងសំក៏បានត្រឡប់ទៅតាមប៉ុណ្្នឹងសំក៏ត្រឡប់ទៅធ្វើស្រែនៅស្រុកកំណើតវិញតែស្រុកកំណើតសំគឺនៅបាត់ដំបងអញ្ចឹងទៅធ្វើវិញការធ្វើផលដំបងគឺមិនសូវបានល្អទេប៉ុន្តែក្រោយមកទៀតក្រោមការយកដាក់យកចិត្តទុកដាក់របស់ប្រមុខរដ្ឋាភិបាលនោះក្រោមការដឹកនាំរបស់អង្គសម្ដេចអើនោះការធ្វើស្រែទៅបានគេយកចិត្តដាក់ដែលមានប្រព័ន្ធធារាសាស្ត្រមាននយោបាយទឹកមានការមានក្រសួងកសិកម្មជួយទៅមើលជួយណែនាំជួយបង្ហាត់បង្រៀនហើយមានការរកទីផ្សារផលិតផលរបស់កសិករនោះធ្វើឲ្យពួកគេមានជីវភាពសាឡើងហើយអញ្ចឹងទៅក៏សំនឹងត្រូវបានគេជ្រើសរើសជាកសិករគំរូមួយហើយគេជ្រើសរើសឲ្យមកចូលរួមសមាជិកលើកទី9នៅរាជធានីភ្នំពេញចាអញ្ចឹងនៅពេលដែលសំធ្វើដំណើរមកទី18ហ្នឹងភ្នំពេញទំនើបហ្នឹងធ្វើដំណើរមកក៏ឃើញថាអ្វីៗហាក់ប្រែប្រួលហើយកន្លែងណែក៏ខ្វក់កន្លែងណែក៏ក្រិចកន្លែងណែអ៊ូអាប់ពីមុនឥឡូវស្រស់បំព្រងហើយក្រោមការដឹកនាំហើយរីកចម្រើនគ្រប់វិស័យទាំងអស់ទាំងវិស័យអប់រំសុខាភិបាលកម្មនីកុងសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មអីនោះសុទ្ធតែរីចម្រើនហើយក៏វគ្គទី19ចូលដល់សមាជិកលើកទី9អញ្ចឹងសំក៏បានចូលរួមសមាជិកហើយក៏បានប្រជុំលើកផែនការតេតងតនឹងការដោះស្រាយបញ្ហាដែលប្រឈមហើយនឹងតេតងតនឹងលើកផែនការថ្មីនឹងអញ្ចឹងរឿងប្រតិទិនថ្មីដែលលើកផែនការនេះគឺទាំងអស់មាន19វគ្គដូចដែលបានបង្ហាញវគ្គទី1 2 3 4 5រហូតដល់19អញ្ចឹងអូនអាចអានសភៅពុស្ដាពេញបន្ថែមទៀតដើម្បីបង្កើននូវចំណេះដឹងរបស់អូនណាអញ្ចឹងកុំអាកាត់ពេលអ្នកគ្រូអ្នកគ្រូបង្ហាញតែប៉ុណ្្នឹងដើម្បីរំលឹកព្រោះអូនចេះហើយរំលឹកទ្រុសទ្រុសមកវិញឯងអញ្ចឹងចូលដល់ពន្យល់ពាក្យអញ្ចឹងទី1កោតកម្មកោតកម្មថាពីចកិរិយាសព្ទព្រះថាសម្ដែងអកិកម្មកិយាប្រឆាំងជំទាស់តិធមនីនេះថាម៉េចការរឹងរូសនយោបាយទឹកមិនថាការរៀបចំប្រព័ន្ធទឹករាជសហជីវិនគឺអ្នកចូលរួមសហគមន៍ជាមួយគ្នាចាហើយអាណានិគមគឺអីថាពីជំនាមរដ្ឋនៃជនខ្លះដែលចូលចិត្តតែខាងជាចែកវាដណ្ដើមយកប្រទេសដតីមកធ្វើជាស្រុកចំណុះរបស់ខ្លួនចាអសតថ្លៃគឺជាអីថាពីជំនាមមន្ទីរពេទ្យសាធារណៈឬក៏ពេទ្យរដ្ឋឬក៏គេហៅថាកន្លែងផ្ដល់ថ្នាំព្យាបាលជំងឺចានឹងគឺជាបញ្ញោពាក្យដែលយើងដល់បានដកស្រង់ចេញពីសិភសិសផងដែរយកមកតែពាក្យសំខាន់សំខាន់នឹងទេចាអូកន្លែងនយោបាយទឹកនេះអូនជួយខណ្ឌផងណាចាអញ្ចឹងទៅមុខទៀតសំណួរសំណួរនៅក្នុងសភៅទី1តើរឿងខាងលើនិពន្ធនៅឆ្នាំណាហើយនិពន្ធឈ្មោះអីចាឬប្រតិទិនថ្មីដែលលើផែនដីចាស់ហ្នឹងនិពន្ធនៅឆ្នាំណាដែរអ្នកនិពន្ធឈ្មោះអីដែរចាអូនអាចសាកល្បងឆ្លើយបានទី2តើរឿងប្រតិទិនថ្មីដែលលើផែនដីចាស់ស្ថិតនៅក្នុងចលនាសសើអ្វីជាផ្ដំណាស់ណាអញ្ចឹងសាកល្បងមើលក្នុងចលនាសសើអីដែរកូនចាទី3តើសំមានលក្ខណៈពិសេសអ្វីខ្លះដែលនាំឲ្យជីវិតសំបានទទួលលទ្ធផលវិជ្ជមានបែបនេះចុងក្រោយទទួលបានលទ្ធផលវិជ្ជមាន
ចូលបង្ហាញពីលក្ខណៈវិជ្ជមានទាំងនោះចាលក្ខណៈវិជ្ជមានរបស់សមមានអីខ្លះទៅទី4គេឲ្យយើងបកស្រាយឃ្លាប្រតិថ្មីបានរះលើផែនដីចាស់ហើយរះលើផែនដីនៃសម័យអាណានិគមនិយមបារាំងដែលរឿងអំណាចណាស់ក្នុងអត្ថបទខាងលើមកបញ្ជាក់ចាអញ្ចឹងមានស្បួនសំណួរដែលសំណួរនៅលើសិភើគោសរសាររបស់សិស្សហ្នឹងអញ្ចឹងយើងនឹងសូមអូនអានទាំងអស់គ្នាហើយចូលរួមឆ្លើយទាំងអស់គ្នាណាអូនណាព្រោះតើតើអូនអានហើយតើបានអូនអាចឆ្លើយសំណួរបានចាអញ្ចឹងសំណួរទី1អញ្ចឹងរៀងប្រាប់ទៅថ្មីរះលើផែនដីចាស់ទៅនៅក្នុងអ្នកនិពន្ធឈ្មោះអីចាគឺលោកស៊ុនសរិននិពន្ធនៅឆ្នាំណាឆ្នាំម៉ានអូនចា1960ដល់1961ទី2ថានៅក្នុងចារណាសរសើរអីដែរចារណាសរសើរយើងមាន4ដែលយើងត្រៀមហើយថ្មីថ្មីចារណាព្រាហ្មណ៍និយមចារណាសរសើរពុទ្ធនិយមចារណាសរសើរខេមរនិយមនិងចារណាសរសើរបរទេសនិយមអញ្ចឹងរឿងប្រាប់ទៅថ្មីនៅក្នុងចារណាអីដែរចាចារណាសរសើរខេមរនិយម3តាសំមានលក្ខណៈពិសេសអ្វីខ្លះអញ្ចឹងតាមរឿងតាតួអង្គសំនឹងមានលក្ខណៈពិសេសដែរស្រោតបោតស្មោះត្រង់អីទៀតជាមនុស្សដែលមានអីចិត្តស្ដាប់បណៃជាមនុស្សដែលយកតរៈទេសៈមនុស្សតស៊ូអំណត់ព្យាយាមអីចឹងទៅហើយទី4បកស្រាយឃ្លាចាប្រតិថ្មីដែលលើផែនដីចាស់ហាប្រតិថ្មីគឺសំដៅលើអីរបបថ្មីផែនដីចាស់គឺផែនដីអីផែនដីនេះសម័យអាណានេះនិគមចាអញ្ចឹងឥឡូវយើងនឹងឆ្លើយទាំងអស់គ្នាដើម្បីកុំឲ្យផាខាត់ពេលអូនយូរចាំឡើយ1ប្រតិថ្មីដែលលើផែនដីចាស់និពន្ធដោយលោកស៊ុនសរិននៅឆ្នាំ1960ដល់1961ទី2រឿងប្រតិថ្មីដែលលើផែនដីចាស់ស្ថិតនៅក្នុងចលនាចាខេមរនិយមព្រោះរឿងនេះដំណើររឿងឆ្លុះបញ្ចាំងពីតតិភាពពិតនៅក្នុងសង្គមខ្មែរនាចុងសម័យអាណានិគមបារាំងនិងដើមសម័យសង្គមរាជនិយមដែលតតងនឹងជីវភាពរស់នៅរបស់ប្រជាជនពិតតែម្ដងហើយមានតួអង្គសំជាឧទាហរណ៍ចឹងយើងនឹងហៅតួអង្គនឹងសំលើការចងសម័យនៃគុំរੂនៅរំបាក់វេទនីប៉ុណ្ណាក្រុមគ្រូសាសមិទ្ធិរបស់សំប្រជាពលរដ្ឋនៃសម័យនោះរំបាក់វេទនីប៉ុណ្ណាមានអំពើអយុត្តិធម៌ការជិះជាន់ការគេសង្កត់ការមើងងាយពីសំណាក់អ្នកមានទៅលើអ្នកក្រចាមានសពគ្រប់បែបយ៉ាងប៉ុន្តែនៅសម័យដើមសម័យសង្គមរាជនិយមនេះឬក៏យើងហៅថាសម័យសង្គមរាជនិយមនេះគឺទទួលបានសិទ្ធិសេរីភាពពេញលេញប្រជាពលរដ្ឋចាអញ្ចឹងរឿងនោះឆ្លុះបញ្ចាំងពីតតិភាពពីសម័យកាលមួយចុងសម័យអាណានិគមមួយសម័យសង្គមរាជនេះនិយមចាគុនច្រើនចរាសំណួរទី3លក្ខណៈពិសេសដែលនាំឲ្យជីវិតសំទទួលបានផលវិជ្ជមាននឹងដោយសារអីសំមានអត្តចរិត slot bold សុភាពរាបសារស្មោះត្រង់គួរឲ្យស្រឡាញ់មិនយកប្រាជ្ញាធំទេសំគិតមើលទោះបីគេបបួលឲ្យទៅធ្វើអីក៏ដោយទោះបីសៅក៏ដោយសុខចិត្តចាក់ចាញ់ហើយតាំងពីដំបូងមកទៅធ្វើការកន្លែងណាគេគៀបសង្កត់គេជីកជន់ពេកគេមើងងាយពេកសំដោះការងារច្រើនកន្លែងណាស់ចាព្រោះអីសំមិនឲ្យតម្លៃលើប្រាក់ទេឲ្យតម្លៃទៅលើអីគុណធម៌សុចរិតសុជីវធម៌ជាមនុស្សអញ្ចឹងសំនេះមានអត្តចរិត slot bold ណាស់ហើយក៏សុភាពរសាហើយក៏ស្មោះត្រង់ដែរចេះស្គាល់តម្លៃការងារស្គាល់តម្លៃការងារនេះយើងនឹងហៅថាមូលហេតុដែលសំចាក់ចេញពីបាត់ដំបងមកភ្នំពេញដែលសារតែគេចោទតាសំនឹងគឺជាអីគឺជាខ្មែរអិសរៈនឹងអញ្ចឹងគឺចង់ធ្វើបាបសំនឹងអញ្ចឹងសំហើយណាមួយពុកម្ដាយសាទៀតក៏ត្រឡប់មករស់នៅភ្នំពេញដើម្បីតិចវេះចាប៉ុន្តែនៅពេលដែលសុខសានត្រាមសំត្រឡប់ទៅវិញម្យ៉ាងទៀតបើយើងតាមដំណើររឿងយើងឃើញថានៅពេលដែលលោករដ្ឋមន្ត្រីថ្មីឲ្យលុយសំសំមកព្រមយកឯងព្រោះសំដឹងហើយថាបើសិនបើសំយកលុយ500រៀលហ្នឹងចាយបានតែមួយផ្លែទេជាសំណងហ្នឹងប៉ុន្តែសំនោះបែរជាសំលោករដ្ឋមន្ត្រីថ្មីឲ្យរកការងារឲ្យសំធ្វើវិញចាអញ្ចឹងបានគាត់ឲ្យតម្លៃទៅលើការងារក៏មិនយល់លុយទេក៏សុំធ្វើការវិញតាមទៀតចេះតស៊ូព្យាយាមអំណត់ចាយើងឃើញហើយថាដំណើរជីវិតសំនេះតាំងពីវគ្គទី1រហូតដល់វគ្គចុងក្រោយសំសប្បាយចិត្តបានត្រឹមវគ្គទី16ឯណាវគ្គទី1ដល់វគ្គទី5មហាវេទនីមហាតស៊ូមហាព្យាយាមថាស៊ីក្លូបបាច់ងើមួយថ្ងៃវល់ល្ងាចហើយជួនថ្ងៃខ្លះធាក់បានលុយទៀតអត់គ្រប់ទៀតថ្ងៃខ្លះត្រូវបលិផាកទៀតថ្ងៃខ្លះត្រូវគេវាយដំទៀតថ្ងៃខ្លះត្រូវគ្រោះថ្នាក់ចរាចរណ៍ទៀតអញ្ចឹងជីវិតផ្សាយលើទៅនេះហើយមកហូបដែលសំស៊ីជាមួយនឹងនីសយដែលជាប្រពន្ធហ្នឹងណាអមេឆ្លាយមានតែផឹកឯនឹងអំបិលស៊ីឯតែបានឆ្អែតឯស៊ីដើម្បីឲ្យកំដរជីវិតទេពីព្រោះអីក្រលំបាកប៉ុន្តែសំនឹងនីសយហ្នឹងនៅតែតស៊ូព្យាយាមទៀតតាមមកទៀតគឺចេះយល់កលៈទេសៈព្រោះសំដឹងហើយថាសំបានដឹងថាកលៈទេសៈណាគួរធ្វើឲ្យម៉េចកលៈទេសៈណាគួរធ្វើឲ្យម៉េចអញ្ចឹងនៅពេលដែលស្រុកស្ទេសពោពេញដោយឯករាជ្យសន្តិភាពបរិបូរណ៍នៅសម័យសង្គមរាស្ត្រនោះសំក៏សម្រេចចិត្តត្រឡប់ទៅធ្វើស្រែចម្ការវិញ
ពីព្រោះសំថាខ្លួនជាតកោកសិករទេអញ្ចឹងវគ្គទី1តកោកសិករអំសត់អញ្ចឹងបើសិនបើខ្លួននៅបែបនេះក៏មិនបានទៅជាអីដែរអញ្ចឹងសំគួរតែផ្លាស់ប្ដូរទៅធ្វើស្រែចម្ការវិញពីព្រោះវាស្របទៅតាមចំណងចំណុចចិត្តហើយសំក៏មានអីស្រែចម្ការនៅទីនោះទៀតហើយវាជារបរដែលសំពេញចិត្តអញ្ចឹងសំក៏ត្រឡប់ទៅវិញហើយក៏សំនេះក៏ធ្វើឲ្យការបកកម្មរបរធ្វើស្រែចម្ការរបស់សំនេះគឺធ្វើឲ្យសំមានជីវភាពធូរធូរធារដែរចា៎នេះហើយគឺជាលក្ខណៈមួយចំនួនរបស់សំអញ្ចឹងសុខថាបើអូនលើកផ្សេងពីនឹងបានទេបានបានណាចាអញ្ចឹងអ្នកគូបង្ហាញត្រួសត្រួសប៉ុណ្ណឹងនៅចំណោយទី3ចាអញ្ចឹងចូលដល់ចំណោយទី4បោះស្រាយឃ្លាព្រះទឹកថ្មីបានរះលើផែនដីចាស់ហើយរះនៅលើដែនដីអាណានិគមអញ្ចឹងរះលើព្រះទឹកថ្មីគឺសម្ដៅលើអីឆ្កាគឺសម្ដៅលើព្រះនរោត្តមសីហនុឬក៏យើងសម្ដៅលើរបបសង្គមរាជនិយមនេះតែម្ដងរះលើផែនដីចាស់គឺរះលើដែនដីខ្មែរនឹងឯងប៉ុន្តែការនោះគឺយើងទៅដល់ក្រោមអីអាណានិគមបារាំងដែលពីឆ្នាំ1863ដល់1853ដែលមានរយៈពេល90ឆ្នាំហើយរបបនេះដួលរលំគឺបានដោយសារក្រោមការដឹកនាំរបស់អង្គសម្ដេចអឺព្រះបរមរតនកោដ្ឋរបស់យើងហ្នឹងអញ្ចឹងហើយដែលគេថាព្រះទឹកថ្មីដែលលើផែនដីចាស់រះលើដែនដីអាណានិគមពីព្រោះបន្ទាប់ពីសម័យអាណានិគមបានដួលរលំទៅពេលនោះប្រជាពលរដ្ឋក៏រស់នៅឡើងវិញមានជីវភាពធូរធារសុខសប្បាយសម្បូររុងរឿងក្រោមការដឹកនាំរបស់សម្ដេចអឺចាឬក៏យើងថានៅក្នុងសម័យសង្គមរាជនិយមនេះប្រទេសទទួលប្រទេសជាតិទទួលបានសន្តិភាពនិងការអភិវឌ្ឍគ្រប់វិស័យម្យ៉ាងទៀតប្រជាពលរដ្ឋរស់នៅពោពេញទៅដោយសិទ្ធិសេរីភាពចាក៏មានទទួលបានសិទ្ធិសេរីភាពមិនដោយការនៅសម័យអាណានិគមវិញអញ្ចឹងហើយដែលគេហៅថាប្រតិថ្មីបានរះនៅលើផែនដីចាស់ហើយរះនៅលើផែនដីនៃអាណានិគមនិយមបារាំងនេះនោះចាអញ្ចឹងបបណ្ណចូលដល់សំណួរបន្តទៅទៀតដើម្បីជាពរឹងចំណេះដឹងបន្ថែមសម្មូលស្រាវជ្រាវទី1អូនរៀននាមតួអង្គក្នុងរឿងប្រតិកថ្មីដែលលើផែនដីចាស់ទី2ចូលសិក្សាពីអត្តន័យប្រធានរឿងមូលបញ្ហារឿងនិងឧត្តមគតិរឿងនៃរឿងប្រតិកថ្មីដែលលើផែនដីចាស់នេះហើយក៏ទី3ឲ្យអូនបង្ហាញពីតថភាពសង្គមនៃសម័យនោះតាមរយៈរឿងប្រតិកថ្មីដែលលើផែនដីចាស់ដែរចាអញ្ចឹងសម្រួលកិច្ចការស្រាវជ្រាវនេះសូមអូនស្រាវជ្រាវបន្ថែមចាទន្ទឹមនឹងនោះដែរនៅពេលដែលអូនស្រាវជ្រាវចប់អូនអាចទៀងទាត់ចម្លើយបងអូនចម្លើយទី1និងទី2ដែលសារទី3ដែលគ្រូបានផលិតវីដេអូមួយផ្សេងតាត់ចាដើម្បីកុំឲ្យវាវែងពេកអញ្ចឹងអូនអាចទៀងទាត់ចម្លើយអូនបានចម្លើយទីប្រធានទី1ហ្នឹងនៅក្នុងរឿងហ្នឹងមានតួអង្គខ្លះមានពុកសួនសោកមីងសនសួនសំសយមីនិងម៉មសួរសានជីប៉ោងជីប៉ោះជីកាមកុសៅរំត្រីក្មេងតកែហុកអ្នកស្រីកំលៀងហ៊ីហួសេងលីសេងអានសេងហុងលោកយេងអ្នកស្រីសបោសម្បត្តិលោកគ្រូប៉ែនរាតាសានម្ចាស់ផ្ទះឈ្នួលដែលដេញសំនោះប៉ូលីសសួរសៅអាកុចជាដើមចាអញ្ចឹងនេះគឺជាទូអង្គរីឯទី2វិភាគអត្តន័យប្រធានរឿងគឺនិយាយពីអីទាក់ទងទៅនឹងភាពតោកយ៉ាក់ក្រីក្ររបស់កសិករខ្មែរក្រោមរបបអាណានិគមនិយមបារាំងហើយនឹងការរស់នៅដ៏ល្អមួយក្រោមមីគីដល់ភ្លឺស្វាងរបស់អង្គសម្ដេចអឺដោយសាររឿងនេះបង្ហាញពីសម័យកាលសម័យអាណានិគមនិងសម័យសង្គមរាស្ត្រការតោកយ៉ាកគឺនៅក្នុងសម័យអាណានិគមភាពរុងរឿងឬចម្រើននៅសម័យសង្គមរាស្ត្រចា៎តែមូលបញ្ហារឿងគឺដំណើររឿងទាំងមូលមួយកណាត់រឿងគឺនិយាយពីអីជីវភាពរុងនៅដែលមានការតស៊ូការជិះជាន់ការពេញកេងប្រវ័ញ្ចអំពើអយុត្តិធម៌ជាដើមទន្ទឹមនឹងដែរគឺក្បាំងនៅបង្ហាញនូវបញ្ហាមួយចំនួនដូចជាបញ្ហាគ្រួសារចាគ្រួសាររបស់សំបញ្ហាជីវភាពរស់នៅនិងស្នេហាបញ្ហាគុណធម៌បញ្ហានយោបាយនិងការគ្រប់គ្រងចាតែបញ្ហាទាំងអស់នោះគឺដោះស្រាយមិនខ្មិចដូចបញ្ហាគ្រួសារអញ្ចឹងអ្នកណាក៏ចង់រស់នៅដែលមានសុភមង្គលក្នុងគ្រួសារដែរប៉ុន្តែបែរជីវិតសំនេះក្លាប់ចាក់អស់នៅពេលដែលឪពុកសំត្រូវគេយកស្ទើរសម្លាប់រីឯម្ដាយសំនឹងត្រូវស្លាប់ដោយសារអសន្តរោគទៀតរីឯសំនឹងបិស្លាប់ដោយសារតែគេសង្ស័យថាចូលជាមួយអ្នកអាណានិគមវិញអញ្ចឹងហើយដែលសំរត់ភៀសខ្លួនអញ្ចឹងគ្រួសារមិនបានរស់នៅជួបជុំគ្នាទេរីឯបញ្ហាជីវភាពរស់នៅយើងឃើញហើយថានឹងស្នេហានេះយើងឃើញថាសំបន្ទាប់ពីប្រជាជនពីស្រុកកំណើតរស់នៅភ្នំពេញហើយទទួលបានប្រពន្ធសំខិតខំរកស៊ីចិញ្ចឹមប្រពន្ធមើលថែប្រពន្ធប៉ុន្តែទន្ទឹមនឹងនោះក្នុងការងារសំត្រូវគេមើលងាយមើលថោកសំផ្លាស់ប្ដូរការងារជាច្រើននៅពេលដែលគេជិះជាន់គេគៀបសង្កត់គេកេងប្រវ័ញ្ចហើយរាល់របររបស់ចាស់សំនេះតែងតែមានបញ្ហាជីវសំនឹងសយនឹងវេទនារហូត
រហូតដល់វេទនាគ្មានលុយចូលទៅមន្ទីរពេទ្យសម្រាប់កូនដែលធ្វើឲ្យនឹងសោយសារទៀតប៉ុន្តែទន្ទឹមនឹងនោះដោយសារតែរបបដឹកនាំនាសម័យនោះប៉ុន្តែនៅពេលដែលរបបដឹកនាំថ្មីសម័យសង្គមរាជនិយមយើងឃើញថាសំទទួលបានជីវិតមួយដែលជោគជ័យទៅចាស់ទៅចង់ក្រៅពីប្រទេសទទួលបានសុខសន្តិភាពក្រោមការដឹកនាំរបស់អង្គសម្ដេចឪនេះប៉ុន្តែគួរឲ្យសោកស្ដាយនាងសយនាងបាននាងមិនបានរស់ដល់សម័យសង្គមរាជទេនាងត្រូវបានស្លាប់នៅសម័យអាណានិគមទៅហើយដោយសារតែនាងមិនអាចសម្រាលកូនរួចនេះគឺបញ្ហាជីវភាពរស់នៅនិងស្នេហាត្រូវតែការតស៊ូព្យាយាមនឹងបញ្ហាគុណធម៌យើងឃើញថានៅក្នុងរឿងទោះបីយ៉ាងណាក៏ដោយបញ្ហាគុណធម៌គឺតែគឺគេនៅតែឲ្យតម្លៃមនុស្សត្រូវតែជួយយកអាសាគ្នាទៅវិញទៅមកដោយនាងសយសំនិមៃនិមមជីប៉ាវជីប៉ោះគឺសុទ្ធតែទូអង្គដែលជួយយកអាសាគ្នាមិនត្រឹមតែប៉ុណ្ណោះសូម្បីតែលោករដ្ឋមន្ត្រីក្មេងក៏លោកជួយយកអាសាអ្នកក្រីក្រអ្នកទុនខ្សោយផងដែរទន្ទឹមនេះហើយដែលគេថាគុណធម៌សំខាន់បើសិនបើយើងភំខ្លួនភ្លេចគុណធម៌មួយផ្លែដោយទូអង្គសំនោះតែតែឆក់ក្បោគេដែលសាស្ត្រាគ្នានោះនឹងក៏ត្រូវទទួលនៅអ្វីដែលខ្លួនបានប្រតិតាមច្បាប់ចា៎អញ្ចឹងសរុបមកវិញនៅក្នុងរឿងទូបីលបាក់យ៉ាងណាក៏ដោយគឺគេចង់ឲ្យមនុស្សនោះគឺរក្សាបាននូវគុណធម៌ការជួយគ្នាទៅវិញទៅមកទៅតេតងតានឹងភាពស្មោះត្រង់ឲ្យមនុស្សចេះយកអាសាគ្នាឲ្យមនុស្សចេះស្រឡាញ់គ្នាចា៎បញ្ហានយោបាយនិងការគ្រប់គ្រងយើងឃើញថារឿងនេះទូបីបង្ហាញពីសម័យកាលក្តីយើងឃើញថានៅសម័យកាលអាណានិគមរងទុក្ខវេទនាមិនត្រឹមតែប៉ុណ្ណោះអ្នកនយោបាយគឺបោកប្រាស់ប្រជាពលរដ្ឋសន្យាតែមួនទាមប្រយោជន៍ពីប្រជាពលរដ្ឋប៉ុន្តែមិនបានគោរពតាមសេចក្តីរបស់ខ្លួនទេតែធ្វើឲ្យប្រជាពលរដ្ឋនោះក្រោមការរំលោភរបស់គេនឹងគឺមានតែភាពក្រីក្រទទួលបាននូវភាពអយុត្តិធម៌មានការកេងប្រវ័ញ្ចសង្គមគ្មានសន្តិភាពទេហើយរស់នៅយ៉ាងទុក្ខវេទនាដោយសំនឹងសោយនិមៃនិងនិមមអញ្ចឹងប៉ុន្តែប្រសិនបើការគ្រប់គ្រងនោះដឹកនាំដោយអ្នកដឹកនាំល្អប្រទេសជាតិនឹងទទួលបានសុខសន្តិភាពពេញបបរិបូរចេះស្ដាយនៅសម័យសង្គមរាជដែលដំណើរជីវិតសំយើងឃើញហើយថានៅសម័យសង្គមរាជក្រោមការដឹកនាំពីអង្គសម្ដេចតានោះការរស់នៅរបស់សំគឺសម្បូរសបាយហើយមានការយកចិត្តដាក់ពីប្រមុខអ្នកប្រមុខថ្នាក់ដឹកនាំគ្រប់វិស័យទាំងអស់សូម្បីតែការធ្វើកសិកម្មជាដើមអញ្ចឹងហើយវិស័យកសិកម្មធ្វើបានផ្ដល់អត្ថភាពអញ្ចឹងមិនមានការមើលងាយកសិករដូចនៅសម័យអាណានិគមនិយមបារាំងទៀតទេចា៎កសិករត្រូវបានលើកមុខមាត់ហើយកសិករត្រូវបានគេឲ្យដំណ ্লাই ចាចាប់អានឹងចូលដល់ឧត្តមគតិរឿងនេះរឿងរឿងនេះបានអប់រំមិនខ្លះអញ្ចឹងអប់រំយើងឃើញដំណើរជីវិតគឺអប់រំមនុស្សនឹងអាចឲ្យតស៊ូព្យាយាមក្នុងជីវិតជីវិតណាក៏ជួបបញ្ហាដែរអញ្ចឹងតស៊ូព្យាយាមឲ្យជីវិតសមនេះតស៊ូខ្លាំងណាស់តាំងពីវគ្គទី1រហូតដល់ចុងក្រោយហើយអប់រំមនុស្សនឹងអាចជួយគ្នាក្នុងគ្រាមានអាសន្នតាមរយៈទូអង្គអីតាមរយៈទូអង្គសំសយនាងនីមីនាងមុំជីប៉ោងជីប៉ោះអីហ្នឹងលោករដ្ឋមន្ត្រីក្មៃហ្នឹងសុទ្ធតែគ្រប់បាក់ដូចគ្នាប៉ុន្តែពួកគាត់នៅតែជួយយកអាសាគ្នាត្រូវមានភាពស្មោះត្រង់មានគុណធម៌សីលធម៌ក្នុងការរស់នៅចឹងសំខាន់ណាស់កន្លែងហ្នឹងចាមនុស្សត្រូវប្រកាន់នូវភាពស្មោះត្រង់គុណធម៌និងសីលធម៌มันអាចឲ្យសារតែមួយផ្លែតធ្វើខុសចឹងបើសិនធ្វើខុសគឺត្រូវតែទទួលនូវកំហុសរបស់ខ្លួនចាអប្រមនុស្សអាចលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីប្រយោជន៍រួមគុំគិតតែខ្លួនឯងសូមគិតប្រយោជន៍រួមផងចាអប្រមនុស្សអាចគ្រប់ច្បាប់សង្គមចាគ្រប់ច្បាប់សង្គមសូម្បីតែការធ្វើដំណើរជាដើមតែស្រែងទូអង្គសំនឹងនៅពេលដែលគាត់ជាប្រចាំផ្លូវនោះត្រូវបានពលិផាកទៀតអញ្ចឹងត្រូវតែគ្រប់ច្បាប់ទូបីយ៉ាងណាក៏ដោយយើងជាពលរដ្ឋល្អត្រូវតែគ្រប់ច្បាប់ទាំងអស់គ្នាត្រូវធ្វើជាមនុស្សចេះរួមបម្រាស់ពីការជិះជាន់ដើម្បីសេរីភាពចាអប្រមនុស្សអាចត្រូវចេះគ្រប់គ្រងឲ្យបានច្បាស់លាស់មុននឹងធ្វើអ្វីមួយសម្រាប់ចិត្តថ្មីមួយពិចារណាសិនបង្ហាញពីចរិតស្នេហាជាតិនិងស្រឡាញ់លទ្ធិប្រជាធិបតេយ្យចាអញ្ចឹងយើងឃើញថាទូអង្គនៅក្នុងនោះទូអង្គពួកកម្មករកសិករទូបីគាត់យ៉ាងណាក៏ដោយប៉ុន្តែគាត់ស្នេហាជាតិរបស់គាត់ហើយគាត់នៅតែស្រឡាញ់លទ្ធិប្រជាធិបតេយ្យចាចេះជ្រើសរើសអាជីពដែលស្របតាមជំនាញនិងចំណូលចិត្តអញ្ចឹងតាមរយៈទូអង្គសំអញ្ចឹងទូបីនៅក្នុងជាមួយរដ្ឋមន្ត្រីក្មេងក៏ទទួលបានសេចក្តីសុខក៏ដោយប៉ុន្តែគាត់ដឹងថាវាមិនមែនជាអ្វីដែលគាត់ចង់បានទេពោលមុខរបស់ដែលគាត់ចង់បានគឺធ្វើស្រែចាក់ធ្វើស្រែចម្ការអញ្ចឹងគាត់ត្រឡប់ទៅវិញនោះគាត់ក៏ទទួលបានជោគជ័យរីឯអ្នកដឹកនាំគឺត្រូវអីត្រូវគិតគូរដល់បច្ចេកទេសរះចាគុំគិតទៅខ្លួនឯងត្រូវគិតប្រយោជន៍រួមសន្យាសូមធ្វើឲ្យបានចាចាអញ្ចឹងហើយរឿងប្រតិថ្មីរះផ្ដើផែនដីចាស់នេះសង្ខេបខ្លីៗប៉ុណ្ណឹងជូនបងប្អូនសាសនាសិស្ស
ដើម្បីជាចំណេះដឹងបន្ថែមក៏ដូចជាទុនវិធីសម្រាប់អូនស្រាវជ្រាវបន្តហើយសំណួរទី3អូនអាចស្រាវជ្រាវបន្ថែមតទៅទៀតណាចឹងតែគូបង្ហាញចម្លើយទៅពីសំណួរទេសំណួរទី1និងសំណួរទី2អញ្ចឹងរំលឹកឡើងវិញតើរឿងប្រាក់ទឹកថ្មីរលើផែនអីចាស់អ្នកនិពន្ធឈ្មោះអ្វីចានិពន្ធឆ្នាំណាតួអង្គឯកឈ្មោះអីរឿងនេះប្រធានរឿងនិយាយពីអីរឿងនេះមូលបញ្ហារឿងបង្ហាញខ្លះហើយរឿងនេះបានអប់រំអីខ្លះដល់យើងចាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាបន្ទាប់ពីទស្សនាវីដេអូនេះចាំទទួលបាននូវទុនពិធីមួយចំនួនដែលធ្វើឲ្យអូននឹងសិក្សាស្វែងយល់បន្ថែមទៅលើខ្លឹមសារលម្អិតនៃរឿងព្រះទឹកថ្មីដែលលោកមនីចាស់កាន់តែស៊ីជម្រៅបន្ថែមទៀតចាសូមអរគុណបងប្អូនដែលបានចូលទស្សនាហើយក៏សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចា